ក្រុមហ៊ុន Aeon ប្រកាសថាសាងសង់មជ្ឈមណ្ឌលដឹកជញ្ជូនដ៏ធំនៅកម្ពុជាគម្រោងសាងសង់ស្ពានអាកាសស្តុបផ្សារ Century Plaza ឬស្ពានអាកាសផ្លូវ2004នឹងចាប់ផ្ដើមសាងសង់នៅអំឡុងខែមីនាខាងមុខនេះក្រុមការងារបច្ចេកទេសផ្ដើមពិភាក្សាគម្រោងសាងសង់ស្ពានឆ្លងកាត់ទន្លេបាសាក់ថ្មីព្រែកប្រាចាក់អង្រាក្រោមចិនដាក់ផែនការ5ឆ្នាំបង្កើតចំនួនអាកាសយានដ្ឋានស៊ីវិលឲ្យបានជាង270កន្លែងសេដ្ឋីអចលនទ្រព្យនៅហុងកុងនាំគ្នាចូលរួមយុទ្ធនាការមួយដើម្បីជួយដកសម្ពាធចេញពីទីក្រុងក្រុមហ៊ុន Aeon ប្រកាសថាសាងសង់មជ្ឈមណ្ឌលដឹកជញ្ជូនដ៏ធំនៅកម្ពុជាក្រុមហ៊ុន Aeon ដែលអ្នកអភិវឌ្ឍផ្សារទំនើបរបស់ជប៉ុនក្រុងសាងសង់មជ្ឈមណ្ឌលផ្ដល់សេវាកម្មភស្តុភារអន្តរជាតិដែលពាក់ព័ន្ធនឹងវិស័យដឹកជញ្ជូននៅក្នុងប្រទេសកម្ពុជាបន្ទាប់ពីមើលឃើញការកើនឡើងនៃការដោះដូរពាណិជ្ជកម្មនិងពាណិជ្ជកម្មអេឡិចត្រូនិកឆ្លងព្រំដែនក្នុងតំបន់អាស៊ីអាគ្នេយ៍យោងតាមការចេញផ្សាយរបស់សារព័ត៌មានជប៉ុន Nikkei Asia កាលពីចុងសប្តាហ៍កន្លងមកនេះបានឲ្យដឹងថាក្រុមហ៊ុន Aeon Mall បទសម្ព័ន្ធរបស់ក្រុមហ៊ុនខាងក្រុងនឹងសាងសង់ផ្ដល់សេវាកម្មភស្តុភារអន្តរជាតិ Logistics Center ទំហំ 30,000 ម៉ែត្រការ៉េនៅក្នុងតំបន់សេដ្ឋកិច្ចពិសេសដែលមានទីតាំងស្ថិតនៅក្បែរកំពង់ផែក្រុងព្រះសីហនុមជ្ឈមណ្ឌលនេះនឹងចាប់ផ្ដើមដំណើរការអាជីវកម្មនៅក្នុងឆ្នាំ2023ដែលផ្ដល់សេវាដូចជាការផ្ទុកទំនិញនាំចូលនិងការគាំទ្រសម្រាប់ការលក់រាយតាមប្រព័ន្ធអេឡិចត្រូនិកឆ្លងព្រំដែនប្រទេសកម្ពុជាដែលជាផ្នែកមួយនៃកិច្ចព្រមព្រៀងភាពជាដៃគូសេដ្ឋកិច្ចគ្រប់ជ្រុងជ្រោយក្នុងតំបន់ RCEP ដែលជាប្លុកពាណិជ្ជកម្មដ៏ធំបំផុតរបស់ពិភពលោកមានគម្រោងអភិវឌ្ឍផ្នែកមួយតំបន់សេដ្ឋកិច្ចពិសេសដែលជាកំពង់ផែពាណិជ្ជកម្មសេរីដែលមានការគាំទ្រពីរដ្ឋាភិបាលជប៉ុននិងភ្នាក់ងារសហប្រតិបត្តិការអន្តរជាតិជប៉ុនចៃកាមជ្ឈមណ្ឌលនេះនឹងមានឃ្លាំងស្តុកទំនិញដំបូងនៅកម្ពុជាដែលអាចអនុញ្ញាតឲ្យអ្នកនាំចូលរក្សាទុកផលិតផលពីបរទេសដែលមិនចាំបាច់បង់ពន្ធមុនពេលពួកគេឆ្លងកាត់នីតិវិធីកយក្រុមហ៊ុននានាអាចទុកទំនិញក្នុងបរិមាណច្រើននៅទីនោះក្នុងរយៈពេលជាក់លាក់ណាមួយដែលអាចយកទំនិញចេញបន្តិចម្ដងតាមតម្រូវការនិងបង់ពន្ធដែលអាចអនុវត្តបាននៅពេលនោះតម្រូវការសម្រាប់មជ្ឈមណ្ឌលសេវាកម្មភស្តុភារនេះកំពុងកើនឡើងនៅទូទាំងពិភពលោកដែលជាមធ្យោបាយមួយដើម្បីបង្កើនប្រសិទ្ធភាពសង្វាក់ផ្គត់ផ្គង់និងគ្រប់គ្រងការចំណាយអាជីវកម្មនៅក្រៅប្រទេសគឺជាចំណុចសំខាន់នៃយុទ្ធសាស្ត្រកំណើនសម្រាប់ក្រុមហ៊ុន Aeon ដែលជាក្រុមហ៊ុនលក់រាយដ៏ធំបំផុតរបស់ប្រទេសជប៉ុនផែនការរយៈពេលមធ្យមរបស់ក្រុមហ៊ុននេះនៅក្នុងប្រាក់ចំណេញប្រតិបត្តិការនៅអាស៊ីក្រៅប្រទេសជប៉ុនរហូតដល់ឆ្នាំ2025ក្រុមហ៊ុនកំណត់គោលដៅជាង$860 លានពលគឺច្រើនជាង2ដងធៀបនឹងឆ្នាំ2019ក្នុងឆ្នាំ2020ការនាំចូលរបស់កម្ពុជាបានកើនឡើងដល់$19.13 ពាន់លានធៀបនឹងឆ្នាំ2019ទំហំពាណិជ្ជកម្មមានទំហំទឹកប្រាក់ប្រមាណត្រឹមតែ$6.79 ពាន់លានទំហំពាណិជ្ជកម្មនេះរំពឹងថានឹងកើនឡើងថែមទៀតដោយសារមានការគាំទ្រដោយកិច្ចព្រមព្រៀងពាណិជ្ជកម្ម RCEP ដែលបានចូលជាធរមាននៅថ្ងៃទី1ខែមករាឆ្នាំ2021គម្រោងសាងសង់ស្ពានអាកាសស្តុបផ្សារ Century Plaza ឬស្ពានអាកាសផ្លូវ2004នឹងចាប់ផ្ដើមសាងសង់នៅអំឡុងខែមីនាខាងមុខនេះគម្រោងសាងសង់ស្ពានអាកាសស្តុបផ្សារ Century Plaza ឬស្ពានអាកាសផ្លូវ2004នឹងចាប់ផ្ដើមសាងសង់នៅអំឡុងខែមីនាឆ្នាំ2022ខាងមុខនេះដើម្បីកាត់បន្ថយការកកស្ទះចរាចរណ៍តំបន់នេះខណៈគម្រោងនេះក្រុងប្រើប្រាស់រយៈពេលនៃការសាងសង់ជាង14ខែឯកឧត្តមខួងស្រេងអភិបាលរាជធានីភ្នំពេញថ្លែងនៅក្នុងកិច្ចប្រជុំរវាងរដ្ឋលេខាធិការនៃរដ្ឋលេខាធិការដ្ឋានអាកាសចរស៊ីវិលនិងតំណាងក្រុមហ៊ុន OCIC ថ្ងៃទី11ខែមករាឆ្នាំ2022បានឲ្យដឹងថាគម្រោងសាងសង់ស្ពានអាកាសផ្លូវ2004ស្ថិតនៅផ្លូវប្រសពរវាងមហាវិថីសហព័ន្ធរុស្ស៊ីនិងវិថីសំណាក់ចវាវាំងកុងសំអល់ឬផ្លូវ2004ក្រុងនឹងស្ថាបនាចាប់ពីខែមីនាឆ្នាំ2022នេះឯកឧត្តមបន្តថាស្ពាននេះក្រុងប្រើប្រាស់រយៈពេលនៃការសាងសង់ចំនួនជាង14ខែពោលនឹងស្ថាបនាឲ្យរួចរាល់នៅមុនដែលកម្ពុជានឹងធ្វើជាម្ចាស់ផ្ទះនៃការប្រកួតកីឡា SEA Games ឆ្នាំ2023គម្រោងនៃការសាងសង់ស្ពានអាកាសនេះថាស្របពីលើបណ្ដោយផ្លូវសហព័ន្ធរុស្ស៊ីគ្របពីលើផ្លូវ2004ប្រសពជាមួយនឹងផ្លូវ2011បើតាមឯកឧត្តមខួងស្រេងគម្រោងស្ពានអាកាសផ្លូវ2004នេះមានប្រវែង516.2ម៉ែត្រប្រវែងបណ្ដោយតួស្ពាន233.9ម៉ែត្រប្រវែងទទឹងតួស្ពាន15.8ម៉ែត្រកម្ពស់តួស្ពានត្រង់ចំណុចកណ្ដាល5ទៅ5.5ម៉ែត្រលោករំពឹងថាស្ពានអាកាសថ្មីនឹងបញ្ជានឹងកាត់បន្ថយការកកស្ទះចរាចរណ៍ត្រង់ចំណុចមហាវិថីសហព័ន្ធរុស្ស៊ីនិងវិថីសំណាក់ចវាវាំងកុងសំអល់ផ្លូវ2004ហើយក្រៅពីគម្រោងសាងសង់ស្ពានអាកាសមួយខ្សែរដ្ឋបាលរាជធានីភ្នំពេញក្រុងសិក្សាបន្ថែមផ្លូវក្រោមដីមួយខ្សែទៀតដើម្បីធ្វើឲ្យលំហូរចរាចរណ៍មានភាពងាយស្រួលក្នុងការធ្វើដំណើរបច្ចុប្បន្ននេះរាជធានីភ្នំពេញមានស្ពានអាកាសចំនួន6ហើយដែលកំពុងដាក់ឲ្យប្រើប្រាស់ដូចជា1ស្ពានអាកាសក្បាលខ្នល់2ស្ពានអាកាសស្ទឹងមានជ័យ3ស្ពានអាកាស7មករា4ស្ពានអាកាស5មករាតិចណូ5ស្ពានអាកាសផ្សារដីហុយនិង6ស្ពានអាកាសនិងផ្លូវក្រោមដីនៅរង្វង់មូលចោមចៅកំពុងដំណើរការសាងសង់ក្រសួងបញ្ចប់ការកែសម្រួលនិងបំពេញបន្ថែមសេចក្តីព្រាងអនុក្រឹត្យស្តីពីការគ្រប់គ្រងលើការប្រើប្រាស់ដីចំណីផ្លូវនៅតាមបណ្ដោយផ្លូវថ្នល់
ក្រសួងសាធារណការនឹងដឹកជញ្ជូនបានបញ្ចប់ការកែសម្រួលនិងបំពេញបន្ថែមខ្លឹមសារនៃសេចក្តីព្រាងអនុក្រឹត្យស្តីពីការគ្រប់គ្រងលើការប្រើប្រាស់ដីចំណីផ្លូវនៅតាមបណ្ដោយផ្លូវថ្នល់មុននឹងដាក់ឆ្លងកិច្ចប្រជុំអន្តរក្រសួងពិនិត្យពិភាក្សាបន្តឯកឧត្តមសុនចន្ទថុលរដ្ឋមន្ត្រីក្រសួងសាធារណការនឹងដឹកជញ្ជូននៅថ្ងៃទី6ខែមករាឆ្នាំ2022បានថ្លែងកោតសរសើរដល់ក្រុមការងារជំនាញទាំងអស់ដែលបានខិតខំប្រឹងប្រែងប្រកបដោយការយកចិត្តទុកដាក់និងការទទួលខុសត្រូវខ្ពស់ក្នុងការកែសម្រួលនិងបំពេញបន្ថែមសេចក្តីព្រាងអនុក្រឹត្យនេះឲ្យមានខ្លឹមសារគ្រប់ជ្រុងជ្រោយរហូតសម្រេចបានជាលទ្ធផលផ្លែផ្កាតាមការគ្រោងទុកនិងបានណែនាំឲ្យក្រុមការងាររៀបចំនិងពិនិត្យឲ្យបានសព្វគ្រប់មុននឹងដាក់ឆ្លងយោបល់កិច្ចប្រជុំអន្តរក្រសួងឯកឧត្តមបានបន្តថាជាមួយគ្នានោះផងដែរអង្គប្រជុំក៏បានលើកយកមាត្រាដែលនៅសល់ពីកិច្ចប្រជុំលើកមុនមកបន្តពិភាក្សាលម្អិតជាពិសេសមាត្រាដែលពាក់ព័ន្ធនឹងគោលការណ៍នៃការកំណត់ដីចំណីផ្លូវថ្នល់ការកំណត់ដីចំណីផ្លូវថ្នល់ទៅតាមប្រភេទមុខងារនិងចំណាត់ថ្នាក់នៃប្រភេទថ្នល់ដូចជាផ្លូវជាតិផ្លូវខេត្តនិងផ្លូវជនបទវិធានការគ្រប់គ្រងនិងនីតិវិធីលើការប្រើប្រាស់ដីចំណីផ្លូវថ្នល់រួមទាំងបទបញ្ញត្តិដោយឡែកទោសបញ្ញត្តិនិងអវសានបញ្ញត្តិផងដែរសេចក្តីព្រាងអនុក្រឹត្យស្តីពីការគ្រប់គ្រងលើការប្រើប្រាស់ដីចំណីផ្លូវនៅតាមបណ្ដោយផ្លូវថ្នល់ដែលទើបនឹងបានបញ្ចប់ការពិភាក្សានៅពេលនេះមានចំនួន46មាត្រានិង8ចម្ពោះត្រូវបានឆ្លងកាត់ពិភាក្សាដេញដោលយ៉ាងផុសផុលពីក្រុមការងារជំនាញពាក់ព័ន្ធរបស់ក្រសួងសម្ដៅធ្វើយ៉ាងណាធានានូវសុក្រឹតភាពខ្ពស់ជៀសវាងការបកស្រាយខុសនិងភាពស្រពេចស្រពិលនៅពេលដាក់ឲ្យអនុវត្តចិនដាក់ផែនការ5ឆ្នាំបង្កើតចំនួនអាកាសយានដ្ឋានស៊ីវិលឲ្យបានជាង270កន្លែងអាកាសចរស៊ីវិលនៃប្រទេសចិនកាលពីចុងសប្តាហ៍កន្លងទៅនេះបានធ្វើការបង្ហាញអំពីផែនការមេរបស់ខ្លួនរយៈពេល5ឆ្នាំនៅក្នុងឧស្សាហកម្មដ៏ធំមួយដែលក្នុងនោះចិនមានបំណងសម្រេចឲ្យបាននៅទីអាកាសយានដ្ឋានស៊ីវិលរហូតដល់ជាង270កន្លែងអគ្គនាយកនៃអគ្គនាយកដ្ឋានផែនការអភិវឌ្ឍអាកាសចរស៊ីវិលចិន CAAC លោកហានជុនបានថ្លែងថាអាកាសយានដ្ឋានទាំង270ទីតាំងនឹងអាចធានាឲ្យបាននៅការហោះហើរនិងចុះចតសរុបទៅដល់17លានដងហើយអាចជួយឲ្យទំហំនៃការដឹកជញ្ជូនទំនិញតាមផ្លូវអាកាសកើនឡើងដល់175,000លានតោនព្រមទាំងផ្ដល់សេវាកម្មហោះហើរជូនភ្ញៀវធ្វើដំណើរសរុបជាង930លាននាក់គិតត្រឹមឆ្នាំ2022នេះប្រទេសចិននឹងមានវត្តមានអាកាសយានដ្ឋានស៊ីវិលសរុបប្រមាណជាង241កន្លែងហើយលើសពីនេះចិនក៏បានរៀបចំផែនការដែលអាចធានាបាននូវកិច្ចការការងារអភិវឌ្ឍស្របទៅតាមផែនការកាត់បន្ថយកាបូននិងការប្រើប្រាស់ថាមពលបៃតងឲ្យបានកាន់តែច្រើនឡើងផងដែរជាមួយនឹងបច្ចេកវិទ្យាចុងក្រោយនិងទំនើបកម្មបំផុតគួរឲ្យដឹងដែរថាអាកាសយានដ្ឋានស៊ីវិលគឺជាអាកាសយានដ្ឋានបែបអាជីវកម្មនិងគ្រប់ប្រភេទទាំងអស់ប៉ុន្តែមិនរាប់បញ្ចូលជាមួយនឹងអាកាសយានដ្ឋានរបស់យោធាឬរបស់ក្រសួងការពារជាតិឡើយបច្ចុប្បន្នអាកាសយានដ្ឋានចិនដែលមានភាពមមាញឹកបំផុតប្រចាំប្រទេសមានចំនួន5កន្លែងរួមមានដូចជា Capital International Airport ក្នុងទីក្រុងប៉េកាំងស្ថិតនៅក្នុងលេខរៀងទី5ហើយបន្ទាប់លេខរៀងទី4គឺអាកាសយានដ្ឋានជៀងប៉ៃ International Airport ហើយបន្តមកទៀតលេខរៀងទី3និងទី2នោះគឺប៉ៅអាន International Airport ព្រមទាំង Swanlin International Airport ខណៈដែលអាកាសយានដ្ឋានដែលមានភាពមមាញឹកបំផុតក្នុងប្រទេសនោះគឺ Paiyuan International Airport ស្ថិតនៅក្នុងទីក្រុងគួងជូវសេដ្ឋីអចលនទ្រព្យនៅហុងកុងនាំគ្នាចូលរួមយុទ្ធនាការមួយដើម្បីជួយដកសម្ពាធចេញពីទីក្រុងអស់រយៈពេលជាង2ឆ្នាំមកហើយបន្ទាប់ពីបញ្ហាតវ៉ាប្រឆាំងដោយក្រុមហ៊ុនបាតកម្មនៅទីក្រុងហុងកុងត្រូវបានបញ្ចប់ទៅហើយអាជ្ញាធរជំនាញរបស់ចិនតែងតែស្ដីបន្ទោសទៅលើបញ្ហានៃការកើតឡើងនៃតម្លៃលំនៅឋានហួសហេតុពេកដែលជាមូលហេតុសំខាន់នាំឲ្យកកើតឡើងនៃវិបត្តិនេះនៅក្រៅដំណោះស្រាយនិងភាពទូស្រាលមកវិញនៃការតវ៉ាប្រឆាំងប៉ុន្តែក្រុមមហាសេដ្ឋីអចលនទ្រព្យរបស់ទីក្រុងហុងកុងក្នុងពេលនេះកំពុងខ្លាចទៅជាតួអង្គដែលរងសម្ពាធវិញម្ដងពីព្រោះថាអាជ្ញាធរចិននិងហុងកុងបានខ្នះខ្នែងខ្លាំងក្នុងការដោះស្រាយបញ្ហាតម្លៃកើនឡើងដ៏ខ្លាំងក្លានៃអចលនទ្រព្យបែបលំនៅឋានជូនដល់ពលរដ្ឋរបស់ខ្លួនឡើងវិញហុងកុងមិនត្រឹមតែជាមជ្ឈមណ្ឌលដ៏សំខាន់បំផុតមួយនៅអាស៊ីដែលមានតម្លៃក្នុងការរស់នៅថ្លៃកប់ពពកនោះទេវាក៏ត្រូវបានគេទទួលស្គាល់ថាជាតំបន់ដែលមានដងទិទេរស់នៅចង្អៀតបំផុតផងដែរខណៈដែលមនុស្សទៅដល់ 7.5 លាននាក់ភាគច្រើនត្រូវបង្ខំចិត្តរស់នៅក្នុងអាផាតមិនដែលមានទំហំតូចឬត្រូវបានគេប្រដូចទៅនឹងទ្រុងសម្រាប់ដាក់សត្វចិញ្ចឹមឬជាមឈូសទៅវិញមួយផ្នែកនៃកិច្ចខិតខំប្រឹងប្រែងរបស់រាជរដ្ឋាភិបាលក្រោយវិបត្តិក្រុមហ៊ុនអចលនទ្រព្យធំតម្រូវឲ្យមានការកសាងកេរ្តិ៍ឈ្មោះរបស់ខ្លួនឡើងវិញហើយជាផលលំនៅឋានរដ្ឋប្រមាណជាង 100,000 យូនីតដែលត្រូវបានមកពីការបរិច្ចាគរបស់ក្រុមហ៊ុនសេដ្ឋីអចលនទ្រព្យខណៈដែលក្រុមសេដ្ឋីមួយចំនួនទៀតកំពុងបន្តធ្វើការបរិច្ចាគបន្ថែមទៀតតាមរយៈការបញ្ចុះតម្លៃខ្លះរហូតដល់ពាក់កណ្ដាលនៃតម្លៃលក់ដែលពួកគេបានបញ្ជាក់ប្រាប់ទៅកាន់អ្នកក្រុមសារព័ត៌មានបរទេសថាគួរតែដល់ពេលវេលាដើម្បីជួយដល់សង្គមជាតិជាងប្រាក់ចំណេញនៅក្នុងពេលវេលាបែបនេះសន្ទុះនៃការជួលអគារការិយាល័យនៅហ្វីលីពីនងើបឡើងខ្លាំងនៅដើមឆ្នាំនេះ
យោងតាមតួលេខចុងក្រោយដែលត្រូវបានធ្វើឡើងដោយ Melina Bulletin នឹងត្រូវបានយកចេញផ្សាយដោយ Real Estate News នៃប្រទេសហ្វីលីពីនបានឲ្យដឹងថានៅក្នុងត្រីមាសចុងក្រោយនេះសកម្មភាពជួលអគារការិយាល័យនៅក្នុងប្រទេសមានការស្ទុះងើបឡើងយ៉ាងខ្លាំងជាងការរំពឹងទុកប្រភពដដែលបានបង្ហាញថាការិយាល័យត្រូវបានជួលមានទំហំសរុបរហូតដល់ 539000 ម៉ែត្រការ៉េឬត្រូវជាអត្រាកើនឡើងដល់ទៅ 38% ធៀបទៅនឹងទំហំដែលបានជួលកាលពីឆ្នាំមុនមួយឆ្នាំទៅពេញដែលបានត្រឹមតែ 389,000 ម៉ែត្រការ៉េការកើនឡើងនៃសកម្មភាពជួលអគារការិយាល័យក៏ដោយសារតែមានភាពមមាញឹកនៃអាជីវកម្មបែបអនឡាញនិងអាជីវកម្មបែបគ្រប់គ្រងបច្ចេកវិទ្យាព័ត៌មានឬ IT Business Process Management ជាពិសេសបន្ទាប់ពីប្រទេសបានបិទទ្វារការពីត្រីមាសទី3កន្លងមកផងលោក David Lichu ប្រធានប្រតិបត្តិនៃក្រុមហ៊ុន LPC បាននិយាយថា IT BMP នឹងនៅតែជាកត្តាលេខកដ៏សំខាន់ដែលជំរុញឲ្យអចលនទ្រព្យប្រភេទនេះបន្តមានកំណើនពីព្រោះថាវាជាអាជីវកម្មដែលជួយដោះស្រាយនិងជួយស្ដារអាជីវកម្មរបស់ក្រុមហ៊ុនដែលស្ថិតនៅបណ្ដាប្រទេសលោកខាងលិចតាមការស្រាវជ្រាវកន្លងមកប្រភេទអាជីវកម្ម IT BPM នេះអាចនឹងឆក់យកការជួលអគារការិយាល័យរហូតដល់ 54,000 ម៉ែត្រការ៉េគិតត្រឹមត្រីមាសចុងក្រោយតាមឆ្នាំនេះហើយបន្តការព្យាករណ៍ថាអាជីវកម្មដដែលនេះអាចនឹងជួលអគារក្នុងទំហំសរុបរហូតដល់ 229,000 ម៉ែត្រការ៉េតាមឆ្នាំនេះក្រៅពីប្រភេទអាជីវកម្មបែបនេះគេសង្កេតឃើញថាប្រភេទអាជីវកម្មផ្សេងទៀតដែលក៏កំពុងមានសកម្មភាពជួលការិយាល័យខ្លាំងបន្តផងដែរដូចជាអាជីវកម្មលក់រាយអាជីវកម្មលក់អនឡាញនិងអាជីវកម្មនៅក្នុងវិស័យឧស្សាហកម្មជាដើមអាស៊ាន Property នឹងនាំព័ត៌មានអចលនទ្រព្យជំវិញតំបន់អាស៊ានទៅកាន់អស់លោកអ្នកក្រុមហ៊ុន Aeon ប្រកាសថាសាងសង់មជ្ឈមណ្ឌលដឹកជញ្ជូនដ៏ធំនៅកម្ពុជាក្រុមការងារបច្ចេកទេសផ្នែកពិភាក្សាគម្រោងសាងសង់ស្ពានឆ្លងកាត់ទន្លេបាសាក់ថ្មីប្រែកប្រាចាក់អង្រាក្រោមចិនដាក់ផែនការ5ឆ្នាំបង្កើតចំនួនអាកាសយានដ្ឋានស៊ីវិលឲ្យបានជាង270កន្លែងសេដ្ឋីអចលនទ្រព្យនៅហុងកុងនាំគ្នាចូលរួមយុទ្ធនាការមួយដើម្បីជួយដកសម្ពាធចេញពីទីក្រុងក្រុមហ៊ុន Aeon ប្រកាសថាសាងសង់មជ្ឈមណ្ឌលដឹកជញ្ជូនដ៏ធំនៅកម្ពុជាក្រុមហ៊ុន Aeon ដែលអ្នកអភិវឌ្ឍផ្សារទំនើបរបស់ជប៉ុនក្រុងសាងសង់មជ្ឈមណ្ឌលផ្ដល់សេវាកម្មភស្តុភារអន្តរជាតិដែលពាក់ព័ន្ធនឹងវិស័យដឹកជញ្ជូននៅក្នុងប្រទេសកម្ពុជាបន្ទាប់ពីមើលឃើញការកើនឡើងនៃការដោះដូរពាណិជ្ជកម្មនិងពាណិជ្ជកម្មអេឡិចត្រូនិកឆ្លងព្រំដែនក្នុងតំបន់អាស៊ីអាគ្នេយ៍យោងតាមការចេញផ្សាយរបស់សារព័ត៌មានជប៉ុន Nikkei Asia កាលពីចុងសប្តាហ៍កន្លងមកនេះបានឲ្យដឹងថាក្រុមហ៊ុន Aeon Mall បទសម្ព័ន្ធរបស់ក្រុមហ៊ុនខាងក្រុងនឹងសាងសង់ផ្ដល់សេវាកម្មភស្តុភារអន្តរជាតិ Logistics Center ទំហំ 30,000 ម៉ែត្រការ៉េនៅក្នុងតំបន់សេដ្ឋកិច្ចពិសេសដែលមានទីតាំងស្ថិតនៅក្បែរកំពង់ផែក្រុងព្រះសីហនុមជ្ឈមណ្ឌលនេះនឹងចាប់ផ្ដើមដំណើរការអាជីវកម្មនៅក្នុងឆ្នាំ2023ដែលផ្ដល់សេវាដូចជាការផ្ទុកទំនិញនាំចូលនិងការគាំទ្រសម្រាប់ការលក់រាយតាមប្រព័ន្ធអេឡិចត្រូនិកឆ្លងព្រំដែនប្រទេសកម្ពុជាដែលជាផ្នែកមួយនៃកិច្ចព្រមព្រៀងភាពជាដៃគូសេដ្ឋកិច្ចគ្រប់ជ្រុងជ្រោយក្នុងតំបន់ RCEP ដែលជាប្លុកពាណិជ្ជកម្មដ៏ធំបំផុតរបស់ពិភពលោកមានគម្រោងអភិវឌ្ឍផ្នែកមួយតំបន់សេដ្ឋកិច្ចពិសេសដែលជាកំពង់ផែពាណិជ្ជកម្មសេរីដែលមានការគាំទ្រពីរដ្ឋាភិបាលជប៉ុននិងភ្នាក់ងារសហប្រតិបត្តិការអន្តរជាតិជប៉ុនចៃការមជ្ឈមណ្ឌលនេះនឹងមានឃ្លាំងស្តុកទំនិញដំបូងនៅកម្ពុជាដែលអាចអនុញ្ញាតឲ្យអ្នកនាំចូលរក្សាទុកផលិតផលពីបរទេសដែលមិនចាំបាច់បង់ពន្ធមុនពេលពួកគេឆ្លងកាត់នីតិវិធីគយក្រុមហ៊ុននានាអាចទុកទំនិញក្នុងបរិមាណច្រើននៅទីនោះក្នុងរយៈពេលជាក់លាក់ណាមួយដែលអាចយកទំនិញចេញបន្តិចម្ដងតាមតម្រូវការនិងបង់ពន្ធដែលអាចអនុវត្តបាននៅពេលនោះតម្រូវការសម្រាប់មជ្ឈមណ្ឌលសេវាកម្មភស្តុភារនេះកំពុងកើនឡើងនៅទូទាំងពិភពលោកដែលជាមធ្យោបាយមួយដើម្បីបង្កើនប្រសិទ្ធភាពសង្វាក់ផ្គត់ផ្គង់និងគ្រប់គ្រងការចំណាយអាជីវកម្មនៅក្រៅប្រទេសគឺជាចំណុចសំខាន់នៃយុទ្ធសាស្ត្រកំណើនសម្រាប់ក្រុមហ៊ុន Aeon ដែលជាក្រុមហ៊ុនលក់រាយដ៏ធំបំផុតរបស់ប្រទេសជប៉ុនផែនការរយៈពេលមធ្យមរបស់ក្រុមហ៊ុននេះនៅក្នុងប្រាក់ចំណេញប្រតិបត្តិការនៅអាស៊ីក្រៅប្រទេសជប៉ុនរហូតដល់ឆ្នាំ2025ក្រុមហ៊ុនកំណត់គោលដៅជាង$860 លានពលគឺច្រើនជាង2ដងធៀបនឹងឆ្នាំ2019ក្នុងឆ្នាំ2020ការនាំចូលរបស់កម្ពុជាបានកើនឡើងដល់$19.13 ពាន់លានធៀបនឹងឆ្នាំ2019ទំហំពាណិជ្ជកម្មមានទំហំទឹកប្រាក់ប្រមាណត្រឹមតែ$6.79 ពាន់លានទំហំពាណិជ្ជកម្មនេះរំពឹងថានឹងកើនឡើងថែមទៀតដោយសារមានការគាំទ្រដោយកិច្ចព្រមព្រៀងពាណិជ្ជកម្ម RCEP ដែលបានចូលជាធរមាននៅថ្ងៃទី1ខែមករាឆ្នាំ2021គម្រោងសាងសង់ស្ពានអាកាសស្តុបផ្សារ Century Plaza ឬស្ពានអាកាសផ្លូវ2004នឹង
ចាប់ផ្ដើមសាងសង់នៅអំឡុងខែមីនាខាងមុខនេះគម្រោងសាងសង់ស្ពានអាកាសស្តុបផ្សារ Century Plaza ឬស្ពានអាកាសផ្លូវ2004នឹងចាប់ផ្ដើមសាងសង់នៅអំឡុងខែមីនាឆ្នាំ2022ខាងមុខនេះដើម្បីកាត់បន្ថយការកកស្ទះចរាចរណ៍តំបន់នេះខណៈគម្រោងនេះក្រុងប្រើប្រាស់រយៈពេលនៃការសាងសង់ជាង14ខែឯកឧត្តមខួងស្រេងអភិបាលរាជធានីភ្នំពេញថ្លែងនៅក្នុងកិច្ចប្រជុំរវាងរដ្ឋលេខាធិការនៃរដ្ឋលេខាធិការដ្ឋានអាកាសចរស៊ីវិលនិងតំណាងក្រុមហ៊ុន OCIC ថ្ងៃទី11ខែមករាឆ្នាំ2022បានឲ្យដឹងថាគម្រោងសាងសង់ស្ពានអាកាសផ្លូវ2004ស្ថិតនៅផ្លូវប្រសពរវាងមហាវិថីសហព័ន្ធរុស្ស៊ីនិងវិថីសំណាក់ជាវាវាំងកុងសំអល់ឬផ្លូវ2004ក្រុងនឹងស្ថាបនាចាប់ពីខែមីនាឆ្នាំ2022នេះឯកឧត្តមបន្តថាស្ពាននេះក្រុងប្រើប្រាស់រយៈពេលនៃការសាងសង់ចំនួនជាង14ខែពោលនឹងស្ថាបនាឲ្យរួចរាល់នៅមុនដែលកម្ពុជានឹងធ្វើជាម្ចាស់ផ្ទះនៃការប្រកួតកីឡាស៊ីហ្គេមឆ្នាំ2023គម្រោងនៃការសាងសង់ស្ពានអាកាសនេះថាស្របពីលើបណ្ដោយផ្លូវសហព័ន្ធរុស្ស៊ីគ្របពីលើផ្លូវ2004ប្រសពជាមួយនឹងផ្លូវ2011បើតាមឯកឧត្តមខួងស្រេងគម្រោងស្ពានអាកាសផ្លូវ2004នេះមានប្រវែង 516.2 ម៉ែត្រប្រវែងបណ្ដោយតួស្ពាន 233.9 ម៉ែត្រប្រវែងទទឹងតួស្ពាន 15.8 ម៉ែត្រកម្ពស់តួស្ពានត្រង់ចំណុចកណ្ដាល 5 ទៅ 5.5 ម៉ែត្រលោករំពឹងថាស្ពានអាកាសថ្មីនឹងបញ្ជានឹងកាត់បន្ថយការកកស្ទះចរាចរណ៍ត្រង់ចំណុចមហាវិថីសហព័ន្ធរុស្ស៊ីនិងវិថីសំណាក់ជាវាវាំងកុងសំអល់ផ្លូវ2004ហើយក្រៅពីគម្រោងសាងសង់ស្ពានអាកាសមួយខ្សែរដ្ឋបាលរាជធានីភ្នំពេញក្រុងសិក្សាបន្ថែមផ្លូវក្រោមដីមួយខ្សែទៀតដើម្បីធ្វើឲ្យលំហូរចរាចរណ៍មានភាពងាយស្រួលក្នុងការធ្វើដំណើរបច្ចុប្បន្ននេះរាជធានីភ្នំពេញមានស្ពានអាកាសចំនួន6ហើយដែលកំពុងដាក់ឲ្យប្រើប្រាស់ដូចជា1ស្ពានអាកាសក្បាលខ្នល់2ស្ពានអាកាសស្ទឹងមានជ័យ3ស្ពានអាកាស7មករា4ស្ពានអាកាស5មករាតិចណូ5ស្ពានអាកាសផ្សារដីហុយនិង6ស្ពានអាកាសនិងផ្លូវក្រោមដីនៅរង្វង់មូលចោមចៅកំពុងដំណើរការសាងសង់ក្រសួងបញ្ចប់ការកែសម្រួលនិងបំពេញបន្ថែមសេចក្តីព្រាងអនុក្រឹត្យស្តីពីការគ្រប់គ្រងលើការប្រើប្រាស់ដីចំណីផ្លូវនៅតាមបណ្ដោយផ្លូវថ្នល់ក្រសួងសាធារណការនិងដឹកជញ្ជូនបានបញ្ចប់ការកែសម្រួលនិងបំពេញបន្ថែមខ្លឹមសារនៃសេចក្តីព្រាងអនុក្រឹត្យស្តីពីការគ្រប់គ្រងលើការប្រើប្រាស់ដីចំណីផ្លូវនៅតាមបណ្ដោយផ្លូវថ្នល់មុននឹងដាក់ឆ្លងកិច្ចប្រជុំអន្តរក្រសួងពិនិត្យពិភាក្សាបន្តឯកឧត្តមសុនចន្ទថុលរដ្ឋមន្ត្រីក្រសួងសាធារណការនិងដឹកជញ្ជូននៅថ្ងៃទី6ខែមករាឆ្នាំ2022បានថ្លែងកោតសរសើរដល់ក្រុមការងារជំនាញទាំងអស់ដែលបានខិតខំប្រឹងប្រែងប្រកបដោយការយកចិត្តទុកដាក់និងការទទួលខុសត្រូវខ្ពស់ក្នុងការកែសម្រួលនិងបំពេញបន្ថែមសេចក្តីព្រាងអនុក្រឹត្យនេះឲ្យមានខ្លឹមសារគ្រប់ជ្រុងជ្រោយរហូតសម្រេចបានជាលទ្ធផលផ្លែផ្កាតាមការគ្រោងទុកនិងបានណែនាំឲ្យក្រុមការងាររៀបចំនិងពិនិត្យឲ្យបានសពគ្រប់មុននឹងដាក់ឆ្លងយោបល់កិច្ចប្រជុំអន្តរក្រសួងឯកឧត្តមបានបន្តថាជាមួយគ្នានោះផងដែរអង្គប្រជុំក៏បានលើកយកមាត្រាដែលនៅសល់ពីកិច្ចប្រជុំលើកមុនមកបន្តពិភាក្សាលម្អិតជាពិសេសមាត្រាដែលពាក់ព័ន្ធនឹងគោលការណ៍នៃការកំណត់ដីចំណីផ្លូវថ្នល់ការកំណត់ដីចំណីផ្លូវថ្នល់ទៅតាមប្រភេទមុខងារនិងចំណាត់ថ្នាក់នៃប្រភេទថ្នល់ដូចជាផ្លូវជាតិផ្លូវខេត្តនិងផ្លូវជនបទវិធានការគ្រប់គ្រងនិងនីតិវិធីលើការប្រើប្រាស់ដីចំណីផ្លូវថ្នល់រួមទាំងបទបញ្ញត្តិដោយឡែកទោសបញ្ញត្តិនិងអវសានបញ្ញត្តិផងដែរសេចក្តីព្រាងអនុក្រឹត្យស្តីពីការគ្រប់គ្រងលើការប្រើប្រាស់ដីចំណីផ្លូវនៅតាមបណ្ដោយផ្លូវថ្នល់ដែលទើបនឹងបានបញ្ចប់ការពិភាក្សានៅពេលនេះមានចំនួន46មាត្រានិង8ជំពូកត្រូវបានឆ្លងកាត់ពិភាក្សាដេញដោលយ៉ាងផុសផុលពីក្រុមការងារជំនាញពាក់ព័ន្ធរបស់ក្រសួងសម្ដៅធ្វើយ៉ាងណាធានានូវសុខភាពខ្ពស់ជៀសវាងការបកស្រាយខុសនិងភាពស្រពេចស្រពិលនៅពេលដាក់ឲ្យអនុវត្តចិនដាក់ផែនការ5ឆ្នាំបង្កើតចំនួនអាកាសយានដ្ឋានស៊ីវិលឲ្យបានជាង270កន្លែងអាកាសចរស៊ីវិលនៃប្រទេសចិនកាលពីចុងសប្តាហ៍កន្លងទៅនេះបានធ្វើការបង្ហាញអំពីផែនការមេរបស់ខ្លួនរយៈពេល5ឆ្នាំនៅក្នុងឧស្សាហកម្មដ៏ធំមួយដែលក្នុងនោះចិនមានបំណងសម្រេចឲ្យបាននៅទីអាកាសយានដ្ឋានស៊ីវិលរហូតដល់ជាង270កន្លែងអគ្គនាយកនៃអគ្គនាយកដ្ឋានផែនការអភិវឌ្ឍអាកាសចរស៊ីវិលចិន CAAC លោកហានជុនបានថ្លែងថាអាកាសយានដ្ឋានទាំង270ទីតាំងនឹងអាចធានាឲ្យបាននៅការហោះហើរនិងចុះចតសរុបទៅដល់17លានដងហើយអាចជួយឲ្យទំហំនៃការដឹកជញ្ជូនទំនិញតាមផ្លូវអាកាសកើនឡើងដល់175,000លានតោនព្រមទាំងផ្ដល់សេវាកម្មហោះហើរជូនភ្ញៀវធ្វើដំណើរសរុបជាង930លាននាក់គិតត្រឹមឆ្នាំ2022នេះប្រទេសចិននឹងមានវត្តមានអាកាសយានដ្ឋានស៊ីវិលសរុបប្រមាណជាង241កន្លែងហើយលើសពីនេះចិនក៏បានរៀបចំផែនការដែលអាចធានាបាននូវកិច្ចការងារអភិវឌ្ឍស្របទៅតាមផែនការកាត់បន្ថយកាបូននិងការប្រើប្រាស់ថាមពលបៃតងឲ្យបានកាន់តែច្រើនឡើងផងដែរជាមួយនឹងបច្ចេកវិទ្យាចុងក្រោយនិងទំនើបកម្មបំផុតគួរឲ្យដឹងដែរថាអាកាសយានដ្ឋានស៊ីវិលគឺជាអាកាសយានដ្ឋានបែបអាជីវកម្មនិងគ្រប់ប្រភេទទាំងអស់ប៉ុន្តែមិនរាប់បញ្ចូលជាមួយនឹងអាកាសយានដ្ឋានរបស់យោធាឬរបស់ក្រសួងការពារជាតិឡើយបច្ចុប្បន្នអាកាសយានដ្ឋានចិនដែលមានភាពមមាញឹកបំផុតប្រចាំប្រទេសមានចំនួន5កន្លែងរួមមានដូចជា Capital International Airport ក្នុងទីក្រុងប៉េកាំងស្ថិតនៅក្នុងលេខរៀងទី5ហើយបន្ទាប់លេខរៀងទី4គឺអាកាសយានដ្ឋានជៀងប៉ៃ International Airport ហើយបន្តមកទៀតលេខរៀងទី3និងទី2នោះគឺប៉ៅអាន International Airport ព្រមទាំង Swanlin International Airport ខណៈដែលអាកាសយានដ្ឋានដែលមានភាពមមាញឹកបំផុតក្នុងប្រទេសនោះគឺ Paiyuan International Airport ស្ថិតនៅក្នុងទីក្រុងគួងជូវសេដ្ឋីអចលនទ្រព្យនៅហុងកុងនាំគ្នាចូលរួមយុទ្ធនាការមួយដើម្បីជួយដកសម្ពាធចេញពីទីក្រុង
អស់រយៈពេលជាង2ឆ្នាំមកហើយបន្ទាប់ពីបញ្ហាតវ៉ាប្រឆាំងដោយក្រុមហ៊ុនបាតកម្មនៅទីក្រុងហុងកុងត្រូវបានបញ្ចប់ទៅហើយអាជ្ញាធរជំនាញរបស់ចិនតែងតែស្ដីបន្ទោសទៅលើបញ្ហានៃការកើតឡើងនៃតម្លៃលំនៅឋានហួសហេតុពេកដែលជាមូលហេតុសំខាន់នាំឲ្យកកើតឡើងនៃវិបត្តិនេះនៅក្រៅដំណោះស្រាយនិងភាពទូស្រាលមកវិញនៃការតវ៉ាប្រឆាំងប៉ុន្តែក្រុមមហាសេដ្ឋីអចលនទ្រព្យរបស់ទីក្រុងហុងកុងក្នុងពេលនេះកំពុងខ្លាចទៅជាតួអង្គដែលរងសម្ពាធវិញម្ដងពីព្រោះថាអាជ្ញាធរចិននិងហុងកុងបានខ្នះខ្នែងខ្លាំងក្នុងការដោះស្រាយបញ្ហាតម្លៃការឡើងដ៏ខ្លាំងក្លានៃអចលនទ្រព្យបែបលំនៅឋានជូនដល់ពលរដ្ឋរបស់ខ្លួនឡើងវិញហុងកុងមិនត្រឹមតែជាមជ្ឈមណ្ឌលដ៏សំខាន់បំផុតមួយនៅអាស៊ីដែលមានតម្លៃក្នុងការរស់នៅថ្លៃកប់ពពកនោះទេវាក៏ត្រូវបានគេទទួលស្គាល់ថាជាតំបន់ដែលមានដងទិទេរស់នៅចង្អៀតបំផុតផងដែរខណៈដែលមនុស្សទៅដល់ 7.5 លាននាក់ភាគច្រើនត្រូវបង្ខំចិត្តរស់នៅក្នុងអាផាតមិនដែលមានទំហំតូចឬត្រូវបានគេប្រដូចទៅនឹងទ្រុងសម្រាប់ដាក់សត្វចិញ្ចឹមឬជាមឈូសទៅវិញមួយផ្នែកនៃកិច្ចខិតខំប្រឹងប្រែងរបស់រាជរដ្ឋាភិបាលក្រោយវិបត្តិក្រុមហ៊ុនអចលនទ្រព្យធំៗតម្រូវឲ្យមានការកសាងកេរ្តិ៍ឈ្មោះរបស់ខ្លួនឡើងវិញហើយជាផលលំនៅឋានរដ្ឋប្រមាណជាង 10000 យូនីតដែលត្រូវបានមកពីការបរិច្ចាគរបស់ក្រុមហ៊ុនសេដ្ឋីអចលនទ្រព្យខណៈដែលក្រុមសេដ្ឋីមួយចំនួនទៀតកំពុងបន្តធ្វើការបរិច្ចាគបន្ថែមទៀតតាមរយៈការបញ្ចុះតម្លៃខ្លះរហូតដល់ពាក់កណ្ដាលនៃតម្លៃលក់ដែលពួកគេបានបញ្ជាក់ប្រាប់ទៅកាន់អ្នកក្រុមសារព័ត៌មានបរទេសថាគួរតែដល់ពេលវេលាដើម្បីជួយដល់សង្គមជាតិជាងប្រាក់ចំណេញនៅក្នុងពេលវេលាបែបនេះសន្ទុះនៃការជួលអគារការិយាល័យនៅហ្វីលីពីនងើបឡើងខ្លាំងនៅដើមឆ្នាំនេះយោងតាមតួលេខចុងក្រោយដែលត្រូវបានធ្វើឡើងដោយ Melina Bulletin នឹងត្រូវបានយកចេញផ្សាយ The Real Estate News នៃប្រទេសហ្វីលីពីនបានឲ្យដឹងថានៅក្នុងត្រីមាសចុងក្រោយនេះសកម្មភាពជួលអគារការិយាល័យនៅក្នុងប្រទេសមានការស្ទុះងើបឡើងយ៉ាងខ្លាំងជាងការរំពឹងទុកប្រភពដដែលបានបង្ហាញថាការិយាល័យត្រូវបានជួលមានទំហំសរុបរហូតដល់ 539,000 ម៉ែត្រការ៉េឬត្រូវជាអត្រាកើនឡើងដល់ទៅ 38% ធៀបទៅនឹងទំហំដែលបានជួលកាលពីឆ្នាំមុនមួយឆ្នាំទៅពេញដែលបានត្រឹមតែ 38,900 ម៉ែត្រការ៉េការកើនឡើងនៃសកម្មភាពជួលអគារការិយាល័យក៏ដោយសារតែមានភាពមមាញឹកនៃអាជីវកម្មបែបអនឡាញនិងអាជីវកម្មបែបគ្រប់គ្រងបច្ចេកវិទ្យាព័ត៌មានឬ IT Business Process Management ជាពិសេសបន្ទាប់ពីប្រទេសបានបិទទ្វារការពីត្រីមាសទី3កន្លងមកផងលោក David Lee Chu ប្រធានប្រតិបត្តិនៃក្រុមហ៊ុន LPC បាននិយាយថា IT BMP នឹងនៅតែជាកត្តាលេខកដ៏សំខាន់ដែលជំរុញឲ្យអចលនទ្រព្យប្រភេទនេះបន្តមានកំណើនពីព្រោះថាវាជាអាជីវកម្មដែលជួយដោះស្រាយនិងជួយស្ដារអាជីវកម្មរបស់ក្រុមហ៊ុនដែលស្ថិតនៅបណ្ដាប្រទេសលោកខាងលិចតាមការស្រាវជ្រាវកន្លងមកប្រភេទអាជីវកម្ម IT BPM នេះអាចនឹងឆក់យកការជួលអគារការិយាល័យរហូតដល់ 54,000 ម៉ែត្រការ៉េគិតត្រឹមត្រីមាសចុងក្រោយដើមឆ្នាំនេះហើយបន្តការព្យាករណ៍ថាអាជីវកម្មដដែលនេះអាចនឹងជួលអគារក្នុងទំហំសរុបរហូតដល់ 22,900 ម៉ែត្រការ៉េដើមឆ្នាំនេះក្រៅពីប្រភេទអាជីវកម្មបែបនេះគេសង្កេតឃើញថាប្រភេទអាជីវកម្មផ្សេងទៀតដែលក៏កំពុងមានសកម្មភាពជួលការិយាល័យខ្លាំងបន្តផងដែរដូចជាអាជីវកម្មលក់រាយអាជីវកម្មលក់អនឡាញនិងអាជីវកម្មនៅក្នុងវិស័យឧស្សាហកម្មជាដើមអាស៊ានប្រវត្តិនឹងនាំព័ត៌មានអចលនទ្រព្យជំវិញតំបន់អាស៊ានទៅកាន់អស់លោកអ្នក